ាន់ channel Mr. Mi Vlog ថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញបងប្អូននៅ GoPro ដែលខ្ញុំទុំទិញបានថ្ងៃមិញអត់ងាកមិញនេះឯង GoPro ហ្នឹងគឺខ្ញុំស្រឡាញ់យូរហើយហើយបានទន់សំលុយភាសាយើងអត់សូវមានលុយគេយើងត្រូវទន់សំលុយទិញអញ្ចឹងតម្រុំទន់សំលុយទិញបានហ្នឹងគឺវាយូរហើយ GoPro 7បានចេញមកហើយប៉ុន្តែវាមានលុយទិញយើងទិញត្រឹមតែ GoPro ហើយ Hero 6បានហើយអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយើងចូលទៅមើលអេសេសរីនិងធ្វើការឆែកទាំងអស់គ្នាប៉ុន្តែទីទូទៅបងប្អូនប្រហែលជាដឹងច្បាស់ហើយ GoPro វាចេញមកបានមួយឆ្នាំហើយអញ្ចឹងប៉ុន្តែតែមិនយើងធ្វើតាមលទ្ធភាពរបស់យើងហើយយើងខ្ញុំប្លុកក្រោយខ្ញុំនឹងធ្វើការថតជាមួយនឹង GoPro វិញពោះយើងថតជាមួយនឹងទូរស័ព្ទវាពិបាកក្នុងការថតព្រោះវា stabilize វាអត់ល្អវាញ័រអញ្ចឹងមាន stabilize សម្រាប់ទុកអញ្ចឹងចូលទៅមើលទាំងអស់គ្នាបាទវាមាន function setting វិញមាន camera 2មានកាមេរ៉ា2មាន about this GoPro update មាន time មាន date format កាមេរ៉ា control មាន hot wide hotwide angle lens អានេះថត super view នេះគឺ super view នេះគឺយើងថតខ្នាតទូលាយចាំពេលទៅចុងវីដេអូខ្ញុំនឹងបង្ហាញរូបភាពមួយនេះឡើងថតត្រង់មកតែប៉ុណ្្នឹងទេវីដេអូនោះតែប៉ុណ្្នឹងទេខ្ញុំមើលសាកធ្វើតេស្តវីដេអូនោះសាកដងនៅចុងវីដេអូរបស់ខ្ញុំមើលអរគុណច្រើននៅវីដេអូក៏ខ្ញុំមកថត GoPro ទៅប្រុសអរគុណច្រើនបាទ I never made it but I know what it takes some motivated by a mix of emotion got my statement and I'm reading it slow so I can understand it fully appreciate my standing goเรียบร้อยแล้วแอมที่จริงอันนี้ผมถอดแล้ว